ឆ្នាំនេះតាអូនមកទេបងនៅតែចាំផ្លូវមាសណា
ងនៅតែចាំផ្លូវមាសស្នេហ៍ព្រោះតែដល់ខែចូលឆ្នាំទៀតហើយឆ្នាំមុនអូនមិនឃើញមកឆ្នាំមុនអូនមិនឃើញមកបងនេះនៅចាំផ្លូវពុនលោបងនេះនៅចាំផ្លូវពុនលោចង់ឲ្យអូនមកមករំជុំគ្នាចង់ឲ្យអូនមកមករំជុំគ្នាពីក៏បងថាចង់ស្រុកប្រលឹងអូនខ្វល់យកតែឆ្នាំមុនអូនមិនបានជួបពីមុនតែដល់ឆ្នាំនេះបងកំពួយបងកំពល់យកជួបពីមុនតាមសន្យាហើយតាមសន្យាហើយអីលើដល់ខែចូលឆ្នាំអីលើដល់ខែចូលឆ្នាំបងនៅតែចាំអើយអើយចាំបងនៅតែចាំអើយអើយចាំសង្ឃឹមថាឆ្នាំនេះអូននឹងមកសូមអូនយកចិត្តបងផងសូមអូនយកចិត្តបងផងព្រោះតែនឹងស្រស់ពើនួនអងព្រោះតែនឹងស្រស់ពើនួនអងពេកបាយងបងព្រោះតែនឹកពេកភ្លេចបាយងបងព្រោះតែនឹកពេកអូនយល់ចិត្តបងយល់អស់ពីបេះដូងនឹងទេស្នាស្នងអូនគិតនឹកកល្យាយល់ទំហំចិត្តអូនមិនអាចវាស់ស្មានសម្រាប់ប្រយ៉ានអូនគិតនឹកបងដែរអូនគិតនឹកបងដែរសង្ឃឹមបានរំនឹងអូនសង្ឃឹមបានរំនឹងអូនឆ្នាំនេះកុំអោយដូចឆ្នាំមុនឆ្នាំនេះកុំអោយដូចឆ្នាំមុនបាត់មុខតូចអូនមកសែនសោកាមកអូនមកលេងស្រុកយើងមកអូនមកលេងស្រុកយើងទោះបីរវល់យ៉ាងណាទោះបីរវល់យ៉ាងណាចូលឆ្នាំហើយណាមានគេរងចាំចូលឆ្នាំហើយណាមានគេរងចាំអូនមិនទៅណាទេគឺមកជួបកល្យាមកភ្លេចរឿងរ៉ាវទុកសោកទាំងអស់ចង់ទោះឆ្នាំមុនដែលអូនធ្វើអត់ក៏ខានឥឡូវអូនបានមករំនឹងបងហើយមករំនឹងបងហើយសង្ឃឹមបានរំនឹងអូនសង្ឃឹមបានរំនឹងអូនឆ្នាំនេះកុំអោយដូចឆ្នាំមុនឆ្នាំនេះកុំអោយដូចឆ្នាំមុនបាត់មុខតូចអូនមកសែនសោកាមកអូនមកលេងស្រុកយើងមកអូនមកលេងស្រុកយើងទោះបីរវល់យ៉ាងណាទោះបីរវល់យ៉ាងណាចូលឆ្នាំហើយណាមានគេរងចាំចូលឆ្នាំហើយណាមានគេរងចាំអូនមិនទៅណាទេគឺមកជួបកល្យាណអូនភ្លេចរឿងរ៉ាវទុកសោកទាំងប៉ុន្មានសុំទោសឆ្នាំមុនដែលអូនធ្វើអត់ក៏ខានឥឡូវអូនបានមករំនឹងបងហើយមករំនឹងបងហើយអាម៉ែឪប្រានាងឲ្យធ្វើការអាយ៉ានាង
ោឈៀងអាដូចញ៉ាំតែឪថាមនឹងមិនចេះសັບនឹងវាឆ្ងាញ់ទូរស័ព្ទខោឈៀងអាដូចអូត្រូវអើយត្រូវបងយកទៅដាក់ត្រី
ីក្រាញ់ចិត្តបងស្រឡាញ់មុំអើយព្រោះចាញ់សម្រស់អូនទ្រូអើយទ្រូបងយកទៅដាក់ត្រីផ្ទុំទ្រូអើយទ្រូបងយកទៅដាក់ត្រីផ្ទុំពេលអូនដេកលក់នាងអើយត្រីផ្ទុំវាចូលទ្រូអើយទ្រូគឺដាក់តែពេលយប់អញ្ចឹងមិនបានត្រីច្រើនឲ្យតែភ្លេចខ្លួនព្រលឹមឡើងបិទទ្រូអើយទ្រូបងយកទៅដាក់ត្រីអណ្ដែងទ្រូអើយទ្រូបងយកទៅដាក់ត្រីអណ្ដែងខ្លួននាងនៅក្មេងបងនឹងកំប្លែងឲ្យស្រីមើលមុំអើយមុំស្រីមុំព្រមទេពីស្រីមុំអើយមុំស្រីមុំព្រមទេពីស្រីបងអ្នករកត្រីរូបដល់សប្ដាហ៍ថ្ងៃក៏ព្រោះទ្រូទ្រូអើយទ្រូបងយកទៅដាក់ត្រីក្រាញ់ដាក់ត្រីក្រាញ់ចិត្តបងស្រឡាញ់មុំអើយព្រោះចាញ់សម្រស់អូនទ្រូអើយទ្រូបងយកទៅដាក់ត្រីផ្ទុំទ្រូអើយទ្រូបងយកទៅដាក់ត្រីផ្ទុំពេលអូនដេកលក់នាងអើយត្រីផ្ទុំវាចូលទ្រូហើយទ្រូគេដាក់តែពេលយប់អញ្ចឹងមិនបានត្រីច្រើនឲ្យតែភ្លេចខ្លួនព្រលឹមឡើងបិទខ្លួននាងនៅក្មេងបងនឹងកំប្លែងឲ្យស្រីមើលមុំអើយមុំស្រីមុំព្រមទេពីស្រីមុំអើយមុំស្រីមុំព្រមទេពីស្រីបងអ្នករកត្រីរូបដល់សប្ដាហ៍ក៏ព្រោះទ្រូThank you.
ស្រឡាញ់សោះឡើយចង់តែ
្រុកភូមចង់តែរត់កិច្ចតែខ្លាចម៉ែខឹងខ្មាស់អ្នកស្រុកភូមមិនហ៊ានចិត្តធំចិត្តខ្ញុំចង់ព្រះបែสงสารแม่ทามันเอายกអូនម៉ែអូន
ត់លោកអូនណាយទៅមកពីវត្តណាវត្តថ្មបើកឬមួយវត្តត្រពាំងឈូកឈ្ងុយណាស់ក៏ពូមគ្រូកគ្រូកក្នុងស្រាំងបងជួយខ្វិនមកហូបបើនៅសល់ពីចង្ហាន់លោកមកសុំហូបបានទេថ្លៃក្តៅពើដើរអត់បាំងឆាត់បងអាណិតឃើញសាច់អូនត្រូវថ្ងៃអូនឡើងជិះម៉ូតូបងទៅបងដុំពើត្រឹមតែកងតើ20ស្មាំងចិត្តមិនគិតកំរៃមិនខ្លាចអសង្ឃទេថ្លៃធានាមិនឲ្យអូនកើតអីកុំភ័យបងថាមិនអីទេThank you.
ថាអេប្រាំ
รมมลางโกจานลางโกโอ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 กรมมลางโกจานลางโกกรมมลางโกจานลางโกกรมมลางโกจานลางโกโอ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 อังกุยตะเมอมันดังมวยนาดีกูขยมนอนนอนนออังกุยตะเมอมันดังมวยนาดีกูขยมบาสดสะอาดสะอาดหายเนื้อกรมมอังกุยลุ่นนุ่มไงบ้องโจชนามคลาลุ่มบ้องแอมคลาเทียกอลุ่มอังเปิลตรัมนอนนอนนอคลาลุ่มบ้องแอมคลาเทียกอลุ่มอังเปิลตรัมกรมมบ้องละห้องกรมมเจ๊อังกรมมสไวตรัมชนามทำไมจุดมองติงกรุบไตคณีออยไตกรมมนาสะอาดสะอาดนอนนอนนอติงกรุบไตคณีออยไตกรมมนาสะอาดสะอาดกีฉลายจักชุ่มฉลายบ้านไอส่งโฟนนัมเบอร์ไอ้ปังนนนนนแม่คลาตวัดสิสมพุทธบอดไอ้ปังได้อยู่สะสมก่อนลองเพื่อออยแบดวงขยมลงฮ่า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 โอ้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 กรมมลางโกจานลางโกโอ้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 กรมมลางโกจานลางโกกรมมลางโกจานลางโกกรมมลางโกจานลางโกโอ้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 
នអ្នកខំបាយមកចោលស្រីប្រពន្ធខំរករងថ្ងៃប្រពន្ធខំរករងថ្ងៃចំណែកខាងប្តីក៏តែដើរផឹកស៊ីប្រពន្ធនាងល្អក្រុមដប់នៅតែប្តីនាងសំវៃតក្រំញោមញីនាងស៊ូទ្រាំមិនតមិនហ៊ានមកក៏បៀមទុកវងវីលុយកាំងដៃនាងខំសន្សំលុយកាំងដៃនាងខំសន្សំបែរជាប្តីបង្ខំទីយកទៅចិត្តអត់ធន់ការងារស្រាប់ធន់នេះប្រំធ្វើដល់ស្មោះស្រីកិនគូគ្រួសារទូលំបាកប៉ុណ្ណាដើម្បីប្តីទាំងអស់លោកប្តីកិនតែសប្បាយមិនកិនមិនខ្វល់មិនខ្វាយអាងៀងមិនស្ដីប្តីបានដៃធ្វើបាបមើលចោះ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 បាបបានខាងប្រុសណោះទាស់ខាងស្រីកិនទៅកិនទៅកិនទៅបានប្តីត្រឹមត្រូវតែប្រពន្ធអន់ហូបបាយឲ្យឆ្អែតមិនទាន់ហូបបាយឲ្យឆ្អែតមិនទាន់ប្រញាប់រហ័នខ្លាចដាច់ជើងលេងពីប្តីល្អចេះតែស៊ូទ្រាំខំប្រឹងធ្វើការមិនបានសម្រាកដៃប្រពន្ធមួម៉ៅចាញ់ល្បែងមកស្រែកក្តែងក្តែងតែមួយយ៉ាងប្រើប្តីនាងប្រើឲ្យបោកខោនាងប្រើឲ្យបោកខោអាក្នុងអាក្រៅរួចនាងហៅឲ្យកោជាខ្មោចងើព្រោះតែចង់យល់សពនឹងអាលចាំងឆ្នោតនាងងើបពីដេករៀងសើនាងប្រោលួនលួនទៅដងទឹកពីបោតនាងប្រើឲ្យដាំស្មោផងនាងប្រើឲ្យមើលកូនទុយផងព្រោះនាងជាប់បនឆ្លងកន្ទុយលេខថ្ងៃមិញមើលចោះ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 បាបានខាងប្រុសណោះទោះខាងស្រីគិតទៅគិតទៅគិតទៅបានប្តីត្រឹមត្រូវតែប្រពន្ធបាយឲ្យឆ្អែតមិនទាន់ប្រញាប់រហ័នខ្លាចដាច់ជើងលេងពីណោះឃើញទេកាប់ពុតទៅរឿងវិញចឹងបងប្អូនជួយគិតមើលខាងណាខុសខាងណាត្រូវមើលចោះមើលចោះមើលចង់បាបានខាងប្រុសណោះទោះខាងស្រីគិតទៅគិតទៅគិតទៅបានប្តីត្រឹមត្រូវតែប្រពន្ធអន់ហូបបាយឲ្យឆ្អែតមិនទាន់ហូបបាយឲ្យឆ្អែតមិនទាន់ប្រញាប់រហ័នខ្លាចដាច់ជើងលេងពីប្តីល្អចេះតែស៊ូទ្រាំខំប្រឹងធ្វើការមិនបានសម្រាកដៃប្រពន្ធមួម៉ៅចាញ់ល្បែងមកស្រែកក្តែងក្តែងពាក់មួយយ៉ាងប្រើប្តីនាងប្រើឲ្យបោកខោនាងប្រើឲ្យបោកខោអាក្នុងអាក្រៅរួចនាងហៅឲ្យកោពីអើនាងលេខដូចជាខ្មោចងើព្រោះតែចង់យល់សពនឹងអាលចាំងឆ្នោតនាងងើពីដេករៀងសើនាងប្រោលួនលួនទៅដងទឹកពីបោតនាងប្រើឲ្យដាំស្មោផងនាងប្រើឲ្យមើលកូនទុយផងព្រោះនាងជាប់បនឆ្លងកន្ទុយលេខថ្ងៃចោះមើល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 ចោះបាបានខាងប្រុសណោះទោះខាងស្រីគិតទៅគិតទៅគិតទៅបានប្តីត្រឹមត្រូវតែប្រពន្ធអន់ហូបបាយឲ្យឆ្អែតមិនទាន់ហូបបាយឲ្យឆ្អែតមិនទាន់ប្រញាប់រហ័នខ្លាចដាច់ជើងលេងពី
ខេត្តពោធិ៍សាត់